លោកអ្នកនាងជាទីមេត្រីទិញផ្ទះចាប់ឆ្នោតយកឡាន Lexus LX 600អតិថិជនទាំងអស់នឹងបានឱកាសចាប់ឆ្នោតយករង្វាន់ជាឡាន Lexus LX 600ឆ្នាំ2022ថ្មីមួយគ្រឿងអតិថិជនទាំងអស់អាចបង់ប្រាក់ត្រឹម 30% ក្នុងរយៈពេល24ខែដោយគ្មានការប្រាក់អតិថិជនទាំងអស់ដែលបង់ប្រាក់គ្រប់ភ្លាមៗនឹងទទួលបានការបញ្ចុះតម្លៃ 10% ភ្លាមៗកម្មវិធីនេះឧបត្ថម្ភដោយស្វែងរកផ្ទះក្នុងក្តីស្រមៃជាមួយនឹងជីវិតពោពេញដោយភាពស្រស់បំព្រងនៅបុរីវិមានសំណាងអតិថិជនទាំងអស់អាចបង់ប្រាក់ត្រឹម 30% ក្នុងរយៈពេល24ខែដោយគ្មានការប្រាក់អតិថិជនទាំងអស់ដែលបង់ប្រាក់គ្រប់ភ្លាមនឹងទទួលបានការបញ្ចុះតម្លៃ 10% ភ្លាមភ្លាមបុរីវិមានសំណាងជាលំនៅឋានបែបអភិជនដែលស្ថិតនៅលើមហាវិថីឆ្នេះឆ្នះនិងផ្លូវឡុងឈិនចម្ងាយ 2500 ម៉ែត្រពីក្រសួងដែនដីគឺមានផ្ទះអាជីវកម្ម Shop House តែ20តែប៉ុណ្ណោះនឹងច្រើនម៉ូដច្រើនបែបនិងជម្រាបជូនខាងក្រោមម្យ៉ាងវិញទៀតម្ចាស់ផ្ទះវិឡានីមួយៗនៅក្នុងបុរីវិមានសំណាងមានការងារមុខរបរនឹងអាជីវកម្មផ្សេងៗគ្នានៅខាងក្រៅតែពេលត្រឡប់មកដល់ផ្ទះវិឡារបស់ខ្លួនគឺដើម្បីស្នាក់នៅក្នុងបរិយាកាសស្ងៀមស្ងាត់សុវត្ថិភាពនិងផាសុកភាពហើយបុរីលំដាប់អភិជនដែលមានអង្គញាបណ្ឌិតគឹមហៀងជាម្ចាស់គម្រោងនិងជាអ្នកអភិវឌ្ឍន៍ដោយផ្ទាល់សូមបញ្ជាក់ថាបុរីវិមានសំណាងជាលំនៅឋានបែបអភិជនមានគ្រប់មុខដូចជាផ្ទះអាជីវកម្មបែប Classic ឬបែបបារាំងវិឡា Prime បែប Classic វិឡា Queen បែប Classic វិឡា King បែប ClassicRoyal Villa បែប Classic សម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងតាម Facebook បូរីវិមានសំណាងឬទំនាក់ទំនង0959062000និងមួយខ្សែទៀត0709062000លើមហាវិថីឆ្នេះឆ្នះភូមិផ្សារលិចសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញខ្លាចជាម្ចាស់លំនៅឋានបែបអភិជនជាមួយនឹងកោការបង់ប្រាក់ជាច្រើនជម្រើសសម្រាប់អតិថិជនបង់រំលោះរយៈពេល24ខែដល់អត់ការប្រាក់